យើងបានន័យថាគេប្រើប្រាស់ពាក្យថារបបគ្រប់គ្រងរបស់ប៉ុនហ៊ុនសែនបែរជាមានការខឹងសម្បានឹងគេពីព្រោះយើងមើលឃើញអំពីទង្វើទាំងអស់នេះគឺវាមិនមែនបង្ហាញអំពីការគ្រប់គ្រងរដ្ឋរបស់ប៉ុនខ្លួនទៅដោយនេះអញ្ចឹងវាជាបញ្ហាមួយដែលធ្វើឲ្យការគ្រប់គ្រងរដ្ឋរបស់ប៉ុនលោកហ៊ុនសែននេះគឺវាជារបបគ្រប់គ្រងរបស់ប៉ុនលោកហ៊ុនសែនពិតប្រាកដតែម្ដងមិនមែនជារដ្ឋាភិបាលដែលជ្រើសរើសដោយប្រជារាស្ត្រដឹកនាំទៅតាមនីតិរដ្ឋដូចជាការអះអាងនោះទេហើយអ្វីដែលជាការបំពៀបំពៀនទៅលើសិទ្ធិរបស់ប៉ុនពលរដ្ឋរួចរាល់ហើយបែរជាមិនមានការទទួលខុសត្រូវទៅលើទង្វើរបស់ប៉ុនខ្លួនហើយការបាញ់ក្របពិតរហូតដល់យើងមើលឃើញអំពីការដួលត្រូវរបួសយកទៅព្យាបាលនៅទីក្រុងភ្នំពេញឯជាដើមនឹងផងហើយនៅតែធ្វើការបដិសេធថាជាជនឱកាសនិយមដែលជួលមកបាញ់បើសិនជាជននោះជាជនឱកាសនិយមពិតមែនហើយការដែលដឹកនាំដោយរបបគ្រប់គ្រងទីក្រុងភ្នំពេញហ្នឹងគឺថាដឹងថាជាជនឱកាសនិយមហេតុដូចម្តេចបានជាមិនទៅបង្ក្រាបជនឱកាសនិយមហើយតើអ្នកណាជាជនឱកាសនិយមបាទនៅក្នុងព្រឹត្តិការណ៍នោះយើងមើលឃើញអំពីសកម្មភាពពិតរបស់ប៉ុនរបបគ្រប់គ្រងទីក្រុងភ្នំពេញដែលប្រើប្រាស់កម្លាំងទាហានកម្លាំង PM កម្លាំងប៉ូលីសសុទ្ធតែអាវុធគ្រប់ដៃជ្រោមច្រាងនៅទីនោះរួចហើយបែរជាទម្លាក់កំហុសទៅលើបុគ្គលដទៃទៅវិញនេះវាជាទង្វើមួយដែលមិនល្អជាទង្វើមួយដែលរំលោភបំពានបំពានសិទ្ធិរបស់ប៉ុនពលរដ្ឋពិតប្រាកដណាស់ព្រោះហើយយើងគួរឲ្យមានការសោកស្ដាយណាស់ត្រង់ចំណុចដែលរបបគ្រប់គ្រងទីក្រុងភ្នំពេញបានយកកម្លាំងទាហានប៉ូលីស PM ដែលជាកម្លាំងរបស់ប៉ុនរដ្ឋហ្នឹងយកទៅប្រើប្រាស់ដើម្បីការពារក្រុមហ៊ុនចិនយួនដែលពួកគេបានមករស់នៅលើទឹកដីនៅក្នុងប្រជាណាចក្រកម្ពុជាដែលពួកគេមានទ្រព្យធនយ៉ាងច្រើនយកមកដើម្បីនឹងទិញទឹកដីទិញទឹកចិត្តរបស់ប៉ុនទាហានបលិសពីអមជាដើមហ្នឹងបានន័យថាការដែលបម្រើការទាំងអស់នេះគឺវាមិនមែនជាកិច្ចការដែលត្រូវការការពារដល់ពលរដ្ឋរបស់ប៉ុនខ្លួនណាបែរជាយកកម្លាំងយកទៅដើម្បីនឹងការពារដល់ក្រុមហ៊ុនដល់ជនបរទេសទៅវិញហើយយើងសោកស្ដាយទឹកចិត្តរបស់ប៉ុនពួកទាហានពួកប៉ូលីសនឹងខ្លាំងដោយសារអីដោយសារថាវាចិត្តសាហាវខូខូពេកណាដោយសារធ្វើទុកបុកម្នេញមកលើដល់ពលរដ្ឋរបស់ប៉ុនខ្លួននឹងប្រសិនបើប្រើប្រាស់កម្លាំងទាំងអស់នេះគឺថាដេញកំចាត់ជនបរទេសដើម្បីកុំឲ្យស្លៀនពៀនទឹកដីរបស់ប៉ុនប្រជាណាចក្រកម្ពុជានឹងនេះបានវិជាការស័កសមនេះគឺថាខ្លាំងតែខ្មែរគ្នាឯងបើកឱកាសដើម្បីនឹងការពៀដោយជន់បរទេសតែគេមករស់នៅលើទឹកដីខ្មែរហើយគេចង់បានទឹកដីខ្មែររបស់ប៉ុនយើងហើយគេចង្អុលត្រង់កន្លែងណាបែរជាអាញាធរយកដីត្រង់កន្លែងនោះយកទៅលក់ឲ្យជន់បរទេសជាដើមនេះគឺជាទង្វើមួយដល់
អាក្រក់បំផុតវាទង្វើទាំងអស់នេះបើយើងប្រៀបធៀបទៅជាមួយនឹងរបបគ្រប់គ្រងរបស់ប៉ុនខ្មែរក្រហមវាដូចគ្នាបេះបិទតែម្ដងបងវាដូចគ្នាបេះបិទហើយវាដូចគ្នាកាលពីសម័យរដ្ឋកម្ពុជាដែរបងសម័យរដ្ឋកម្ពុជាយើងដឹងហើយថាពេលដែលតបរបស់ប៉ុនលោកហ៊ុនសែនតបរបស់ប៉ុនលោកហេងសំរិនដែលបានទៅធ្វើការទៅដាក់តបនៅទីតំបន់ណាភូមិណាហើយតែងតែសកម្មភាពខ្លះបានប្រើប្រាស់កម្លាំងរបស់ប៉ុនខ្លួនទៅបាញ់ដល់ផ្ទះប្រជាពលរដ្ឋហើយថាខ្មែរក្រហមបានចូលទៅក្នុងភូមិនោះរួចហើយបានទៅធ្វើការដុតផ្ទះសំបែងឆក់ប្លន់យកមន់យកទ្រព្យសម្បត្តិរបស់ប្រជាជាតិគឺថាវាដូចគ្នាបងវាអត់ខុសគ្នាទេពីព្រោះបើសិនជាយើងដឹងអំពីសម័យរដ្ឋកម្ពុជាអានឹងគឺថាយើងមើលឃើញវាមានភាពសាហាវខូខូហើយយើងរួចផុតអំពីរបបនឹងហើយបែរជាយើងនៅតែទទួលរងអំពើអយុត្តិធម៌ពីរបបនឹងដដែលពីព្រោះថាអ្នកគ្រប់គ្រងក៏បន្តអំពីចំនួននឹងហើយយើងមានការសោកស្ដាយថាខ្មែរយើងដែលបានទទួលកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសរួចរាល់ហើយយើងបានអនុវត្តមួយរយៈអំពីរបបប្រជាធិបតេយ្យកន្លងមកហើយឥឡូវនេះគឺថារបបប្រជាធិបតេយ្យទាំងអស់នេះគឺថាត្រូវបានលោកហ៊ុនសែនបានសម្លាប់របបប្រជាធិបតេយ្យនឹងបាត់អស់ទៅហើយហើយបានបន្សល់ទុកតែនៅក្នុងរបបប្រជាការរបស់ប៉ុនខ្លួនតែប៉ុណ្ណោះហើយរបបប្រជាការទាំងអស់នេះយើងដឹងហើយថានៅក្នុងពេលបច្ចុប្បន្ននេះគឺការគ្រប់គ្រងរដ្ឋមួយនេះគឺមិនស័ក្តិសមទៅជាជាអ្នកគ្រប់គ្រងរដ្ឋនោះទេហើយអ្វីដែលលោកហ៊ុនសែនលោកបានធ្វើការអះអាងអំពីការការពារសិទ្ធិរបស់ប៉ុនពលរដ្ឋឲ្យទាហានឲ្យប៉ូលីសដើម្បីនឹងបំរើដល់ពលរដ្ឋរបស់ប៉ុនខ្លួនភាសាទាំងអស់ហ្នឹងគឺជាភាសាផ្ទុយរបស់ប៉ុនលោកហ៊ុនសែនទៅវិញទេពីព្រោះយើងមើលទៅវើទាំងអស់ហ្នឹងគឺថាអំពើរំលោភបំពានសិទ្ធិរបស់ប៉ុនពលរដ្ឋមកពីក្រមរបបប៉ុនលោកហ៊ុនសែនហ្នឹងគឺថាមានទំហំធំធេងណាស់ទូទាំងប្រទេសបងមិនមែនតែមានត្រឹមតែនៅក្នុងខេត្តកំពង់សោមតែមួយទេនេះគឺគ្រាន់តែជាព្រឹត្តិការណ៍ទៅនឹងកើតថ្មីនៅក្នុងខេត្តកំពង់សោមប៉ុន្តែព្រឹត្តិការណ៍ដតៃទៀតនៅជុំវិញនៃប្រជាណាចក្រកម្ពុជាហ្នឹងគឺថាពាសពេញប្រទេសតែម្ដងម្ល៉ោះហើយសកម្មភាពទាំងអស់នេះដែលជាការធ្វើទុកបុកម្នេញដល់ពលរដ្ឋរបស់ប៉ុនខ្លួនហ្នឹងវាជាទង្វើមួយដែលធ្វើឲ្យពលរដ្ឋមានការមិនគ្រប់គ្រងដែលធ្វើឲ្យពលរដ្ឋទទួលរងគ្រោះនៅក្នុងសកម្មភាពនៃការបង្ក្រាបរបស់ប៉ុនអាជ្ញាធររបបរបស់ប៉ុនលោកហ៊ុនសែននៅក្នុងពេលបច្ចុប្បន្ននេះពូហើយទាំងអស់នេះគឺខ្ញុំកំណត់មកភាពសូមធ្វើការថ្កោលទោសណាធ្វើការថ្កោលទោសចំពោះសកម្មភាពនៃការបាញ់បង្ក្រាបទៅលើម្ចាស់ដីហើយនៅក្នុងវីដេអូដែលលោកគ្រូបើបន្តិចបានចាក់អំបាញ់មិញនេះដូចបងប្អូនបានមើលឃើញទាំងអស់គ្នាហើយថាតើបតែនឹងឆ្លងទន្លេបងបែរជាយកអាអិចយកទៅរុញផ្ទះគ្នាកំពុងតែដេកនៅក្នុងភ្នក់ភ្លើងដែលគេហៅថាសម្រាប់កូនតើបបាន2ថ្ងៃ3ថ្ងៃមិនតាន់គ្រប់ថ្ងៃនៃការចេញអំពីការកំដៅខ្លួនដើម្បីនឹងឲ្យឈាមជួឲ្យវាស្រួលខ្លួនផងបងបែរជាយកអិចយកទៅកាយថាគ្នារត់ស្ទើរតែ3កូនស្ទើរតែមិនរួចខ្លួនផងនេះវាជាទង្វើមួយដែលអសិលធម៌ខ្ពស់ណាស់ពូមិនមែនជាទង្វើ
ជាសាមញ្ញធម្មតាឬក៏មិនមានចេតនាដូចតែខ្លួនអាងមែនទេបានន័យថាទង្វើទាំងអស់នេះគឺពិតជាមានការរៀបចំដើម្បីនឹងធ្វើបាបធ្វើទុកបុកម្នេញដល់ពលរដ្ឋរបស់ប្រងខ្លួនជាក់ស្ដែងណាហើយទង្វើទាំងអស់នេះបើសិនជាអាជ្ញាធរទាហានប៉ូលីស PM ទាំងអស់នឹងយកសិទ្ធិរបស់ប្រងខ្លួនយកទៅប្រើប្រាស់ជាមួយនឹងជនបរទេសដែលរំលោភយកដីធ្លីរំលោភយកព្រំដែនជនបរទេសទាំងអស់នោះដែលបានធ្វើសម្បទានយកដីរបស់ប៉ុនយើង99ឆ្នាំនោះបានវាជាការសាកសមប៉ុននេះគឺបែរជាយកទង្វើនឹងយកមកធ្វើលើពលរដ្ឋខ្មែរទៅវិញនេះគឺវាជាទង្វើមួយដែលយើងបានយើងស្អប់ខ្ពើមបំផុតហើយយើងធ្វើការថ្កោលទោសចំពោះទង្វើទាំងអស់ហ្នឹងហើយសិនបើជាសកម្មភាពទាំងអស់ហ្នឹងវាមានជាការកើតឡើងដោយជនឱកាសនិយមពិតប្រាកដមែនអញ្ញាធរឬក៏របបគ្រប់គ្រងរបស់ប៉ុនលោកហ៊ុនសែននឹងគួរតែបង្ក្រាបជនឱកាសនិយមនឹងអញ្ចឹងការទម្លាក់កំហុសទៅលើជនឱកាសនិយមនេះខ្ញុំកណាត់មកពីជឿជាក់ថាអាចប្រហែលជារបបគ្រប់គ្រងនៃកងកម្ពុជានឹងប្រហែលជាចង់ទម្លាក់ទៅលើអ្នកគ្រប់គ្រងនៃគណៈបកប្រឆាំងឲ្យមកទៅដោយសារឲ្យដោយសារថាអ្វីៗទាំងអស់សុទ្ធតែកើតឡើងដោយនយោបាយហើយយកទង្វើរបស់ពឹងខ្លួនយកទូទម្លាក់កំហុសទៅលើភាគីដទៃដែលគ្នាមិនបានដឹងអីទាល់តែសោះហើយដូចជាការអនុវត្តរយៈកាលកន្លងមកហើយនេះគឺថារបបគ្រប់គ្រងនៃកម្ពុជាដែលយកឱកាសនៃការប្រើប្រាស់ប្រព័ន្ធតុលាការយកមកដើម្បីធ្វើការបង្ក្រាបដល់ពលរដ្ឋរបស់ពឹងខ្លួននៅជាដើមហ្នឹងដែលច្រើនតែទម្លាក់កំហុសទៅលើក្រុមអ្នកគ្រប់គ្រងនៃគណៈបកប្រឆាំងដែលចង់ចោទថាជាក្រុមឱកាសនិយមរបស់ប៉ុនពួនរឿងរ៉ាវនៃការដែលបុគ្គលបានរំលោភបំពានសិទ្ធិទៅលើពលរដ្ឋរបស់ប៉ុនខ្លួនមិនគិតវែងមុខរកចាប់ចំពោះជនល្មើសបែរជាយកឱកាសនេះយកទៅដើម្បីក្រន់នៃជការទម្លាក់កំហុសទៅលើបុគ្គលតីដែលគេមិនបានដឹងជាដើមដូចនេះខ្ញុំកណាត់មកភាពបានចូលរួមនៅក្នុងគណិតយុវលប៉ុណ្ណេះសូមអរប្រគុណនិងអរគុណខ្ញុំកណាត់សូមអរប្រគុណប្តេជ្ញាគុណបញ្ញាបតិពោចំពោះការចូលរួមបកស្រាយដោយសារហេតុថានៅប្រទេសអូស្ត្រាលីយប់ជ្រៅហើយបើសិនជាប្តេជ្ញាគុណដល់ពេលវេលាអាចថាចូលរួមបន្តបានត្រឹមប៉ុណ្ណេះក៏សូមអរប្រគុណថ្លែងអង្គុំលាបើប្តេជ្ញាគុណមានពេលវេលាបន្ថែមទៀតក៏ខ្ញុំកណាសប្បាយចិត្តតែប្តេជ្ញាគុណមានពេលតិចទេឬក៏បញ្ចប់ត្រឹមប៉ុណ្ណេះខ្ញុំកណាត់មកពីសូមអរប្រគុណសូមបញ្ចប់ធំប៉ុណ្ណេះទៅចុះដោយបញ្ហាសុខភាពផងហើយយើងទៀតយប់ម៉ោង7:12យប់ហើយហើយចឹងសូមចូលរួមធំប៉ុណ្ណេះទៅចុះហើយចាំប្រសិនបើមានឱកាសជួបគ្នាក្នុងពេលយប់ស្អែកទៀតសូមអរប្រគុណនិងអរគុណសូមប្រាប់គុំរៀននិងសូមជម្រាបគុណសូមនមស្ការលាបដឹកគុណសាជាថ្មីម្ដងទៀតខ្ញុំកណាអាត្មាភាពសូមកោតសរសើរនិងថ្លែងអំណរអរគុណចំពោះពេលវេលាបដិបគុណបញ្ញាបតិពរឌូសងមកពីប្រទេសអូស្ត្រាលីផងមានបញ្ហាសុខភាពមិនសូវស្រួលប៉ុន្មានផងក៏ប៉ុន្តែព្រះអង្គចំណាយពេលបានចូលរួមក្នុងកម្មវិធីផ្សាយបន្តខ្លួននេះចំណានពូកថ្មីម្ដងទៀតខ្ញុំកណាត់មកភាពសូមសរសើរនឹងថ្លែងអំណរអរគុណចំពោះ
ខ្ញុំកណាចង់វិលត្រឡប់មកកាន់ចំណុចដែលក្រមអាជ្ញាធរលោកហ៊ុនសែនបានចោទប្រកាន់ថាមានក្រមឱកាសនិយមខ្ញុំកណាសូមវិភាគប្រគិនទៅវិញថាបើសិនជាមានក្រមឱកាសនិយមចូលមកបំផ្លាញដីប្រជាពលរដ្ឋអាជ្ញាធរមិនអោយឬខ្លួនរួចទេសូមបីតែប្រជាពលរដ្ឋរាប់រយនាក់ចូលការពារផ្ទះក៏អាជ្ញាធរមិនអោយរបូតដៃរួចមួយដែរដូច្នេះការយល់លេះទម្លាក់កំហុសមុនទទួលខុសត្រូវរបស់ក្រមអាជ្ញាធរហ៊ុនសែននេះគឺជារឿងមួយដែលភូតភរជារឿងមួយដែលបិទបាំងអំពើអាក្រក់របស់ខ្លួនដូច្នេះហើយសូមញាតិញោមជនរួមជាតិមេត្តាកុំយល់ច្រឡំអំពីការដែលអាជ្ញាធរហ៊ុនសែនលើកឡើងថាមានពួកក្រមទី3ឬក៏ពួកក្រមឱកាសនិយមឡើងមកបាញ់ប្រជាពលរដ្ឋដោយកំភ្លើងដោយអាវុធគ្រាប់ពេជ្រសូម្បីតែប្រជាពលរដ្ឋមានដបសាំងប្រជាពលរដ្ឋមានចំពាមប្រជាពលរដ្ឋមានដំបងដើម្បីការពារដីរបស់ខ្លួនក៏អាជ្ញាធររបស់លោកហ៊ុនសែនហ្នឹងស្រាវជ្រាវឃើញថាពួកប្រជាពលរដ្ឋម្ចាស់ដីហ្នឹងមានឧបករណ៍ដើម្បីតដៃជាមួយនឹងពួកអាជ្ញាធរចុះពួកឱកាសនិយមដែលមានអាវុធនៅក្នុងដៃបាញ់យ៉ាងកងរំពងហេតអាវីក៏អាជ្ញាធរលោកហ៊ុនសែនមើលមិនឃើញតើអាជ្ញាធរនិងក្រុមឱកាសនិយមនោះជាមនុស្សតែមួយជាការបង្កើតឡើងដោយអាជ្ញាធរដើម្បីទម្លាក់កំហុសមិនទទួលខុសត្រូវឬក៏ក្រុមឱកាសនិយមនឹងជាក្រុមឱកាសនិយមពិតសំណួរសួរថាប្រសិនបើក្រុមនោះជាក្រុមឱកាសនិយមពិតហេតុអ្វីក៏អាជ្ញាធរមើលមិនឃើញបើអាជ្ញាធរហ៊ុំជុំជិតនៅទីនោះទៅហើយស្នូកំភ្លើងបាញ់យ៉ាងកងរំពងផ្ទុះលឿនលឺពេញភូមិកោទៅហើយបែជាអាជ្ញាធរថាក្រុមឱកាសនិយមអាជ្ញាធរមើលមិនឃើញចាប់មិនបានប៉ុន្តែយើងមើលបើសិនជាពលរដ្ឋម្ចាស់ដីគ្រាន់តែមានដំបងតូចតាចការពារដីរបស់ខ្លួនតដីដើម្បីតដៃដើម្បីទប់ទល់ជាមួយនឹងការរំលោភបំពានយកដីរបស់ពួកគាត់អាជ្ញាធរមើលឃើញហើយចាប់បានយ៉ាងលឿនចាប់បានធ្វើទរណកម្មបើយើងមើលពីទរណកម្មនៃការធ្វើទរណកម្មនៅក្នុងស្រុកព្រៃនប់ខេត្តព្រះសីហនុនេះគឺដូចគ្នានឹងទរណកម្មក្នុងឆ្នាំ1979ដែលមីកងមីសហករកាន់ថ្មងកាន់ដំបងដើម្បីវាយសំពងក្បាលអ្នកស្ទូងស្រូវប៉ុន្តែក្នុងឆ្នាំ2019នេះក្រមអាជ្ញាធរហ៊ុនសែនកាន់ដំបងកាន់អាវុធកាន់បំពង់គៀសបង្ហូរទឹកភ្នែកកាន់បំពង់អ៊ូស្មាន់បង្ហូរទឹកភ្នែកហើយក្របួចសក់អូសក្បាលឆ្កោកយកទៅវាយធ្វើទរណកម្មដូចឆ្នាំ1979ទាំងអស់នេះជារឿងអំពើអយុត្តិធម៌ដែលញាតិញោមជនរួមជាតិខ្មែរយើងគូតែចាប់ផ្ដើមក្រឡឹងដើម្បីការពាររឿងទីការពារទី1គឺការពារយុត្តិធម៌សង្គមការពារទី2គឺការពារទឹកដីរបស់ពួកយើងដែលជាម្ចាស់ដីម្ចាស់ភូមិកហើយនឹងបូរណភាពទឹកដីរបស់យើងខ្ញុំកណាបើយោងទៅលើច្បាប់ភូមិបាលច្បាប់ភូមិបាលនឹងភូមិនិងបាលៈប្រេមោថារិសាភូមិឋានច្បាប់រិសាភូមិឋានច្បាប់រិសាភូមិឋាននឹងបានចែងច្បាស់ណាស់ថាពលរដ្ឋម្ចាស់ដីអាចអាស្រ័យភូកធ្រើបបានអាចអាស្រ័យផលបានគឺពួកគាត់រស់នៅទីនោះចាប់ពី5ឆ្នាំឡើងលើពួកគាត់មានកម្មសិទ្ធិស្រោចបាប់ដើម្បីចូលរួមថែរក្សាការពារដីរបស់ពួកគាត់បានហើយប៉ុន្តែយើងមើលឃើញថាអាជ្ញាធររបស់លោកហ៊ុនសែនយកច្បាប់ភូមិបាលនេះគ្រាន់តែមកជិះជិនអ្នកទុនខ្សោយហើយផ្ដល់ឱកាសធ្វើលិខិតធ្វើបានក្បាលដីខ្លីៗទៅឲ្យពួកនេះមានអំណាចតែប៉ុណ្ណោះចិនដានពួកអញ្ចឹងនេះការចូលរួមវិភាគខ្លីៗដោយសារផ្សាយ2 3ដងទៅហើយវាចេះតែដាច់អ៊ីនធឺណិតអញ្ចឹងខ្ញុំកណាត្មានឹងធ្វើការបញ្យលខ្លីត្រឹមប៉ុណ្ណេះហើយចាក់សម្លេងដែលគេរំលោភបំពានមកលើដីរបស់ញាតិញោមឲ្យញាតិញោមមើលហើយសម្លេងការរួមសុខរួមទុក្ខជាមួយនឹងជនរួមជាតិរបស់យើងហើយងើបជាមួយគ្នា
នៅក្នុងពេលវេលាណាមួយដែលសំរុំយើងត្រូវងើបជាមួយគ្នាដើម្បីការពារដីផងការពារយុត្តិធម៌សង្គមផងការពារសេចក្តីសុខសុភមង្គលរបស់ជនជំនឿរបស់យើងផងអញ្ចឹងការផ្សាយរបស់ខ្ញុំកណ្ដាលអាត្មាភាពសន្មតថាចប់ប៉ុណ្ណេះប៉ុន្តែនឹងចាក់សំឡេងឈូសឆាយបំផ្លាញទ្រព្យសម្បត្តិរបស់ញាតិញោមឲ្យញាតិញោមមើលបន្តជំនាន់ពូគ្មានអីនៅទេបាំងតង់អញ្ចឹងរស់នៅគេកុំចៃទៅបាន5ថ្ងៃទេបងប្អូនមើលចោះមើលចោះគេធ្វើនេះគេធ្វើសម្លាប់ពួកខ្ញុំទាំងរស់បងមើលទៅបងមើលចោះមើលទៅបាទនៅអាំងភ្លើងបងរត់ទាំងអាំងភ្លើងរត់ចេញទាំងអាំងភ្លើងរត់ចេញទាំងអាំងភ្លើងបងមន្ត្រីបងជួយមើលទៅជួយមើលវាអយុត្តិធម៌សម្រាប់ពួកខ្ញុំลานยอมไปลานปูมาចិនរានពោញាតញោមដូចញាតញោមបានឃើញក្នុងទិដ្ឋភាពរូបភាពពិតនេះហើយស្នូកំភ្លើងនឹងអាញាធោកាន់អាវុធគ្រប់ដៃរត់ដាញ់បាញ់ហើយបែជាមិនទទួលខុសត្រូវទម្លាក់កំហុសថាមានជនឱកាសនិយមទទួលយកអត់កើតញាតញោមពីព្រោះអាញាធោមានអាវុធនៅគ្រប់ដៃហើយដាញ់បាញ់ដាញ់បាញ់រហូតដល់កន្រៀមគ្រប់រូបភាពហើយក្រុមអ្នកដាញ់បាញ់ប្រជាពលរដ្ឋនឹងសូមបីតែកញ្ចក់ឡានរបស់ខ្លួនបែកក៏សម្ដែងការសោកស្ដាយថាបាត់កញ្ចក់ឡានខូចកញ្ចក់ឡានប៉ុន្តែបើយើងសម្លឹងមើលប្រជាពលរដ្ឋគ្នាបាត់ជំរោគបាត់ដីបាត់ជីវិតហើយអ្នកដែលធ្វើការតស៊ូការពារដីរបស់ខ្លួន
មិនមែនជាក្រុមចោហើយក៏មិនមែនជាជនបរទេសឡើងរស់នៅលើទឹកដីរបស់កូនខ្មែរទេជាជនជាតិខ្មែររស់នៅលើទឹកដីខ្មែរហើយរស់នៅស្របច្បាប់ទៀតស្របនឹងច្បាប់ការពារភូមិឋានគឺច្បាប់ភូមិបាល2001ចំណងពោះបែជាអញ្ញាធិយោលេះបង្កើតក្រុមគ្រប់បែបយ៉ាងចោតប្រកាន់ប្រជាពលរដ្ឋថាជាអ្នកប្លន់ដីអញ្ញាហើយវាដើរច្រាស់ពីច្បាប់របស់ជាតិដែលអញ្ញាធិកងកម្លាំងប្រដាប់អាវុធមានទូនីតិពេញលេញក្នុងការការពារសត្រូវដែលឈ្លានពានយាយីយោដីរបស់ជនរួមជាតិប៉ុន្តែឥឡូវយើងឃើញថាអញ្ញាធិរបស់លោកហ៊ុនសែនមិនបានការពារសត្រូវមានចិនយួនដែលមករំលោភបំពានលើទឹកដីខ្មែរទេបើសិនជាអញ្ញាធិខ្មែរនៅក្នុងក្រុងកំពង់សោមខេត្តព្រះសីហនុហ៊ានប្រើប្រាស់អាវុធប្រើប្រាស់គ្រឿងចក្រដើម្បីកំទេចជនជាតិចិនដែលបង្កើតភាពពាលាអាវ៉ាសែនៅកណ្ដាលទីក្រុងព្រះសីហនុយើងនឹងមានសុខសន្តិភាពសวัสดิភាពពេញលេញល្អនៅក្នុងក្រុងព្រះសីហនុប៉ុន្តែចំពោះចិនយួនដែលមកធ្វើអំពើហិង្សាធ្វើទរណកម្មមកលើប្រជាពលរដ្ឋខ្មែរអញ្ញាធិខ្មែរអត់ហ៊ានទេក្រុមកងកម្លាំងប្រដាប់អាវុធខ្មែរសុខចិត្តរត់ពូនតែបើចំពោះជាមួយនឹងជនជាតិខ្មែរវិញពួកអញ្ញាធិបង្ហាញភាពក្លាហានក៏ឃ្លឿនជិះជៀនរំលោភពានបាញ់សម្លាប់ចោលមិនខុសគ្នាពីការធ្វើទរណកម្មនៅក្នុងឆ្នាំ1979ទេចំណងពួកដូច្នេះហើយខ្ញុំកណាអាត្មាមានតែការអំពាវនាវឲ្យជនរួមជាតិដែលជាជនរងគ្រោះដីធ្លីគ្រប់ទីកន្លែងមីតាក្រោកឈរក្រោករួមគ្នាឡើងងើបតស៊ូងើបប្រឆាំងយកគំរូដោយប្រជាជនវេណេស៊ុយឡាគេធ្វើការតស៊ូរហូតបានសហគមន៍អន្តរជាតិឡើងមកគាំទ្រពួកគេចំណានពួកគាំទ្រពួកអ្នកតស៊ូដែលហ៊ានតស៊ូការពារប្រជាធិបតេយ្យការពារយុត្តិធម៌សង្គមនិងការពារដំណើរការនៃការចង់បានប្រទេសមួយដែលមានការអភិវឌ្ឍប្រកបដោយនិរន្តរភាពហើយផ្ដល់ផលឲ្យទៅជនរួមជាតិវេណេស៊ុយឡាប៉ុន្តែផ្ទុយទៅវិញបងប្អូនជនរួមជាតិខ្មែរយើងក្រុមណារងគ្រោះងើបតស៊ូតែមួយក្រុមអ្នកដតីដែលមិនរងគ្រោះមិនដែលបានចូលរួមចំណែករំលែកទុកជាមួយជនរងគ្រោះទេទាំងអស់នេះហើយដែលជាចំណុចចន្លោះប្រហោងបណ្ដេតបណ្ដោយអោយអាញាធូហ៊ុនសែនធ្វើអំពើយងឃ្នងព្រីផ្សៃតាមអំពើចិត្តរបស់ពួកគេចំណានពោះអញ្ចឹងសូមញាតញោមជនរួមជាតិទាំងអស់មេត្តាធ្វើការចូលរួមនឹងត្រិះរិះពិចារណាចំពោះការងើបឈររួមគ្នាគឺអ្នករងគ្រោះដោយសារដីធ្លីអ្នករងគ្រោះដោយសារការបាត់បង់ផលដំណាំអ្នករងគ្រោះដោយសារសិទ្ធិនយោបាយបើអ្នករងគ្រោះទាំងអស់គ្នានេះចេះចាប់ដៃរួមគ្នាយើងនឹងទទួលបានភាពយុត្តិធម៌សង្គមពេញលេញក្នុងពេលខាងមុខខ្ញុំកណាអាត្មាសូមនមស្ការលាមិត្តរនពលា